ខ្ញុំបាទអុកចន្ទរាមកពីខេត្តពោធិ៍សាត់មករៀននឹងវគ្គបណ្ដុះបណ្ដាលផ្នែកស្ដីពីការរៀបចំផ្នត់គំនិតឡើងវិញដើម្បីជីវិតពេញលេញបរិបូរណ៍ក្នុងនាមរូបខ្ញុំបាទជាតំណាងឲ្យប្រធានវគ្គមានចំណាប់អារម្មណ៍នៅលើមេរៀន x1 បូក x2 ស្មើនឹង x3 ដើម្បីឲ្យជីវិតពេញលេញបរិបូរណ៍ហើយទទួលភាពជោគជ័យក្នុងជីវិតហើយក៏មិនភ្លេចគោរពអរគុណដល់ឧកញ៉ាសាស្ត្រាចារ្យបណ្ឌិតសាងអៀបសូមថ្លែងអំណរគុណគណៈចាត់តាំងកម្មវិធីសូមថ្លែងអំណរគុណសិក្ខាកាមដែលបានចូលរួមហើយក៏មិនភ្លេចគោរពជូនពរដល់សាស្ត្រាចារ្យបណ្ឌិត Johnny ដែលលោកខិតខំបូជាកម្លាំងកាយចិត្តទាំងបញ្ញាដើម្បីបណ្ដុះបណ្ដាលដល់សិក្ខាកាមក្នុងសិក្ខាសាលាដែលស្ដីអំពីការរៀបចំផ្នត់គំនិតឡើងវិញដើម្បីជីវិតពេញលេញបរិបូរណ៍អរគុណ រៀនច្រើនចម្រើនចំណេះចេះច្រើនចម្រើនទ្រព្យនាំមកជូនដល់។